អឺឡានជាប់បាត់អឺគូអឺអឺអឺឡានរួចបាត់បងប្អូនទាំងគ្នាបាទឥឡូវលោកច្បាស់តែដាក់ច្បាស់សិនច្បាស់បាត់អូខេដាក់ច្បាស់មកបងប្អូនទាំងគ្នានេះឥឡូវគ្រូដាក់ច្បាស់សិនមកអូខេបាទតាមកសាទៀតមកជាប់ស្បើតមករ៉េណាប៉ណ្ដឹងហើយអូខេអូអស់ដល់ដាក់ចូលមកទៀតហ៎តាតាតាទៅទៅអូតាអូខេនេះចងខ្សែអស់ទៅតាតា let's go រ៉េទៅហើយនេះអស់ excavator របស់លោកគ្រូទៅបាទនេះមានអាចោកមានអីនេះបងប្អូនទាំងគ្នាលោយខ្លាំងមែនទែនបងប្អូនទាំងគ្នានេះទៅហើយចង់ដាច់ផ្កាអូខេបងប្អូនទាំងគ្នាអើយនេះតាឥឡូវបើកទៅមុខតាឈប់អូខេបងមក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 គ្រូចុះរុញឈប់ឈប់ឈប់យ៉ាលោកច្បាស់ទៀតតាលោកគ្រូយកអេស្កាវទ័ររុញអេស្កាវទ័ររុញអូខេបាទយកអេស្កាវទ័ររុញទៅមករ៉េរ៉េអូអឺសាធុកអូខេបងប្អូនទាំងគ្នាឥឡូវលោកច្បាស់ទៀតបាទហើយបាទអេស្កាវទ័ររុញរួចទៅច្បាស់លួតតាអត់ត្រូវការជួយរុញមកបងប្អូនទាំងគ្នាបាទអូខេអូខេដែរបាទគុនឈៀមបាទអាណាងគេរវល់គេរវល់ចឹងបងប្អូនទាំងគ្នាតាតិចមកត្រេនត្រេនត្រេលោកគ្រូជួយរុញត្រេនត្រេនអូខេបាទអឺតើវ៉ាវនេះដាច់អាចោកបាត់ហ៎អូបាទបានមកឈប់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 ដាច់អាចោកបាត់ហើយហ្នឹងបងប្អូនទាំងគ្នាលោកគ្រូយកចោកមកចងវិញខ្សែដាច់រហូតបងប្អូនទាំងគ្នាអើយនេះបាទលោកគ្រូចាំជួយរុញដល់ផ្ទះហ្មងមើលទៅថ្ងៃនេះបាទចោកបាត់ហើយបាទបងប្អូនទាំងគ្នាអើយគាត់ជប់នឹងហ្មងឯងគ្រូជួយរុញហ្មងតា1 2 3 let's go ខ្លាំងគូខ្លាំងរុញរុញអឺដាក់ច្បាក់ទៀតបាទបងប្អូនទាំងគ្នាបាទចូលទឹកដាក់ច្បាក់រហូតបាទអូខេបងប្អូនទាំងគ្នាបាទវីដេអូយើងមានតែប៉ុណ្ណឹងទេអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់ចុច like subscribe ម្នាក់មួយដើម្បីទស្សនាវីដេអូថ្មីៗទៀតជួបគ្នានៅវីដេអូក្រោយបាយ